ច្រើនណាស់លោកអើយអូយច្រើនណាស់ បងប្អូនអើយថាផ្សិតកញ្ចូលដោះច្រងខ្លាំងមែនទែនបងប្អូនអើយអូ មឹងមឹងណា ខ្ញុំឃើញវីដេអូនេះហើយខ្ញុំខ្ញុំខ្ញុំធ្វើវីដេអូនេះហើយខ្ញុំនឹកទឹកមើលដល់ខ្ញុំចាស់ទៅទៀត មើលដាក់ច្រែងម្នេះមកកូន អូច្រើនច្រែងបាត់ អូមីជូដាក់លើមីជូដាក់លើទុកណាទុកណាទុកណា ជួយបាំង ដាក់លើកូនអូកូនដាក់ អី បាក់បាក់ ទីមួយអីទេដាក់ចោល ដាក់កកូនងាហើយត្រាក់ចុះនោះ អូយបងប្អូនអើយថាសម្បូរខ្លាំងមែនទែនបងប្អូនអើយ ធំធំពីកៅស៊ីខាងក្រុងអស់លោក អឺគឺផៅពេក អូ អូដល់ពី បងប្អូនអើយថាមានតិចទេណាបងប្អូនអើយនេះអូវ៉ាវបងប្អូនអើយច្រើនណាស់បងប្អូនអើយមកក្រាក់ក្រឹកដល់កាពះកពើក នេះក្រាក់បាក់ចំទៅនេះ អូយអ្នកគ្នាអូយអ្នកអាក្រមកុំញ៉ាអូយវៃណា អូបងប្អូនអើយសើក្បោះបងប្អូនអើយនេះសិតគេចូលភងបងប្អូនអើយដោះទៅមកភងមកភង ដោតណែដោតដូចគេដោតចែង អូ ណែមីជីពូយកចែកសាច់ញាតស៊ីក៏បានដែរមីហង ខ្ញុំផ្ញើបងប្អូនខ្ញុំនៅកំពង់សោម មកដល់ហ្នឹងគ្រប់អាចស៊ីទេបាទអូយមកថារូបមួយវ៉ាវអ្នកអរគ្នាអើយនេះនឹងក្រោមក៏មាននឹងលើក៏មានអូយកំពះកំពើកនេះស៊ីតនេះ អូយដកទៅអស់ទៀតអូបងប្អូនអើយថាដោះនឹងក្រាក់ក្រឹកបងប្អូនអើយនេះ បងខ្លួនមកថតនឹងច្រាញ់មកមួយល្អណាស់វ៉ាវអរគ្នាអើយច្រើនណាស់ណែអូ my god យើងយកទៅដាក់ រីករីកអស់បងប្អូនដោយសារយើងមក អូកពុបអស់ហើយបានអីដាក់ អូបងនេះអូឆែបនេះហាងអាថងអាទុយនេះសិនដាក់ទៅ អឺដាក់មក ដោះសពេញព្រៃបងប្អូនអរគ្នានឹងទាំងថាខ្ញុំមិនថាគេថាឲ្យតែឃើញគេដឹងតែខ្វាកចង់បានហ្មងហើយនេះដកដកឡើងរកអីដាក់លេខបានហើយដោយសារតែវាច្រើនណាស់ពេកហ៎ហើយដកតែមកដបោកទេបងប្អូនអរគ្នាប៉ុន្តែវាច្រើនដល់ពេលអញ្ចឹងយើងលក្ខណៈថាដាក់អត់អស់អញ្ចឹងហើយឃើញមកមកមកភោងនេះគឺថាសស្គុះហ្មងគ្រាន់តែវាចាយចាយខ្លះហើយនៅអាពុំពុំខាងក្រោមយើងវាយតាមស្មៅតាមអីទៀតអូយនិយាយមែនទៅថ្ងៃនេះគឺថាគ្រប់ទឹកហ្មងដឹង មកដកមក គ្នានេះអឺអត់ចាំមិត្តអីទាំង អូយមើលចុះអូខ្ញុំញិកដៃញិកជើងអស់ទៅដល់ពេលឃើញច្រើនពេកណាអូយ ឆែវិញនិយាយថាវាញ័រដៃញ័រជើងពួកគ្នាសារឃើញផ្សិតកញ្ចូលច្រើនណាស់ពេកអញ្ចឹងណាច្រើនមែនតើបងប្អូនអរគ្នាដូចខ្ញុំបានបង្ហាញក្នុងវីដេអូរបស់ខ្ញុំអញ្ចឹងគឺថាឡើងសស្គូសស្ងាយតែម្ដងឲ្យទៅដាក់ដើរងាកទៅនេះក៏សងាកទៅនោះក៏សក៏ឃើញឲ្យខ្វាកចង់បានណាហ្នឹងហើយយកទៅឡហូបព្រោះនិយាយថាឆ្ងាញ់ស្លម្ជូរស្លស្ងោអីឆ្ងាញ់បានទាំងអស់ពួកគ្នាឆាក៏បានដែរគាត់ធ្លាប់ហូបក៏ដឹងពីរសជាតិរបស់ផ្សិតកញ្ចូលនេះហើយថាវាឆ្ងាញ់យ៉ាងណា ចាំឈ្មោះយើងណាគេនៅទីមុខឡា20000ហ្នឹងដាក់កាច់ហាត់ឡាប់ ហើយមិនចេះចិត្តទៀត តែលក់ថោកជាងនោះណាលក់ទាំងត្រះឯងទាំងថោក បងប្អូនដែលមានបញ្ហាស្បែកមុខមុនជាប់អាចរយទទួលមកប្រើប្រាស់ឲ្យបានអសាប្រើប្រាស់ជាមួយស្លេកជូមុខ S3 ម្ដងបងប្អូនអរគ្នាស្លេកជូមុខ S3 មានស្តង់ដារមកពីប្រទេសជប៉ុនប្រើប្រាស់រំលងចិត្តមានជាតិកាត់ឬជាតិបកទេស្បែកមុខរបស់យើងពេលយើងកាន់តែជួយវាជួយបង្រួមរន្ធញើសនិងធ្វើឲ្យស្បែករបស់យើងតឹងណែនភ្លឺរលោងក្មេងជាងវ័យហើយវាជួយផ្ដល់សំណើមទៅកាន់ស្បែកមុខរបស់យើងទៀតជួយជំរុះកោសិកាចាស់ៗនិងក្អែនៅលើស្បែករបស់យើងបានល្អខ្លាំងមែនទែនជាពិសេសធូលីដីនិងម៉ងបងប្អូនគ្នាប្រើតែមួយស្លឹកគឺគ្រប់គ្រាន់សម្រាប់ស្បែកមុខហើយបងប្អូនគាត់ចង់បានរត់ទិញលើទីផ្សារឬឆាតទៅកាន់ page ផ្សារធម្មជាតិ24ក៏បានដែរកន្លែងណាក៏មានលក់ដែរលើទីផ្សារបងប្អូនអរគ្នាបានបានស្បែកមុខស្អាតប្រើប្រាស់ជាមួយស្លេកជូមុខ S3 ទាំងអស់គ្នាអរគុណច្រើន